ួនស្នេហ៍រៀមថែតាំងពីយូរមកដល់ទឹកនឹកណប់ថាបានឃើញផលលោកតាអេលេរៀមបងបានយល់ដូចចិន្តាចិត្តអើយប្រាថ្នាយកកាមកគៀកាក្របំរុំទុំរៈទាំងពួកណែនសែនស្មាក់ចំពាំងចិត្តហិតកំតាយបានឃើញកាអរារៀមបានគូសបាយតែអនិច្ចាកម្មអើយឲ្យខ្ញុំអោសង្ឃឹមយូកម្មនោះឲ្យប្រត់ស្រីរដេយគ្មានអ្វីនឹងប្រៀបទឹមលើតែសុខក៏តពីក្រហមឲ្យអសង្ឃឹមខ្ញុំនឹងជីវ៉ាបើលេវាស្លាងបើចាំងវាស្លាងអរាចំបាញ់កណ្ដាអោយកណ្ដាញ់អាយកាអត់កម្មខ្ញុំទ្រាំចាំទាំងខ្លោចផ្សាតាដល់ទៅថ្ងៃណាទើបខ្ញុំខន់ទុំអើវាស្លាងបើចាំងវាស្លាងអរាចំបា